្ញុំមិនដឹងថាតើឡាននោះវាមានទុះកំហុសដល់កម្រិតណានឹងដោយសារខ្ញុំមិនមែនជាអ្នកច្បាប់ទេខ្ញុំគ្រាន់តែជាអ្នកសារព័ត៌មានចិញ្ចាប់ខ្នល់ជាអ្នកសារព័ត៌មានប៉ែប៉ែលឺអាចគោបានអញ្ចឹងខ្ញុំអត់ចេះទេបើសិនជាខ្ញុំចេះខ្ញុំដែរចាប់ឡានវិញហ្នឹងហើយតែដោយសារខ្ញុំមិនចេះអញ្ចឹងខ្ញុំគ្រាន់តែសាកសួរចម្ងល់អ្នកដែលចេះដឹងពាក់ព័ន្ធផ្នែកច្បាប់ណាមូលហេតុហ្នឹងដឹងស្រាប់ហើយគឺតកង់រថយន្តរបស់គាត់មកបានមកបើកថ្មីទៅដើរបានដល់7ឬ8ជើងទេនេះបើតាមការសាកសួរព័ត៌មានហើយតកង់ឡានរបស់គាត់គឺប្រើប្រាស់សារធាតុញៀនមិនមែនជួញដូរតាមញៀនទេណាគាត់ប្រើប្រាស់គ្រឿងញៀនអញ្ចឹងគឺប្រើប្រាស់គ្រឿងញៀនជារឿងបោះតកង់រថយន្តប៉ុន្តែម្ចាស់ឡានគឺយើងមិនដឹងថាពេលដែលតកង់ឡានប្រើប្រាស់គ្រឿងញៀនបើកឡាននេះហើយគាត់មានទោសដល់ថ្នាក់ចាប់ឡានគាត់ទុកដល់ថ្នាក់ខូចដំឡងនេះខុសច្បាប់ឬក៏ត្រូវច្បាប់ខ្ញុំមិនដឹងទេណាអាឡានេះខ្ញុំគ្រាន់តែសាកសួរទៅដល់អ្នកចេះច្បាប់គេលោគេគេប្រាប់ខ្ញុំទៅហើយនឹងតាមដានព័ត៌មានទៀតឥឡូវស្អីហើយខូចហើយដំឡងនេះវាអត់មានហេតុផលណាដំឡងនេះយកបាន1គីឡូ2គីឡូយកទៅលក់បានទេសំបីតែកន្លះខាំក៏លក់មិនកើតដែរលក់គ្មានអ្នកទិញផងហើយប្រសិនបើការអនុវត្តនេះខុសច្បាប់តើអ្នកណាទទួលខុសត្រូវសមត្ថកិច្ចខាងអត្តកាស្រុកក្រឆ្មាឬក៏ខាងព្រះរាជអាជ្ញាអ្នកដែលទទួលខុសត្រូវហើយតើអ្នកណាដែលដាក់ចេញសងទៅលើជួររងគ្រោះដែលជាម្ចាស់ដំឡូងកុំប្រាប់ការអនុវត្តច្បាប់ខុសប្រជាពលរដ្ឋអស់ទឹកភ្នែកអស់ទាំងលុយខាតទាំងទ្រព្យសម្បត្តិទៅទៀតណាកុំនិយាយអញ្ចឹងណាឥឡូវមកដល់ពេលនេះអត់ទាន់មានពន្លឺណាមួយដើម្បីដោះលែងរថយន្តដែលកំពុងតែខ្វាត់អ្នកបើកបរហ្នឹងគឺជាប់ពន្ធនាគារហើយហើយខ្ញុំមិនកាន់ជើងទេខ្ញុំនិយាយសបត់សូម្បីតែផ្ទះទល់មុខខ្ញុំផ្ទះទល់មុខបើយើងនិយាយខាងសាច់ខាងពន្ធណាគាត់ប្រើប្រាស់សារធាតុញៀនណាគេចាប់ដាក់កុកខ្ញុំមិនលូមាត់សូម្បីតែម៉ាត់ទេមិនលោកមាត់ឲ្យជប់ឲ្យជប់ទៅអញមិនខ្វល់អញមិនឈឺចាលអញមិនគិតអ្វីទាំងអស់ណាក្រំតែឲ្យចេញមន្ត្រីគេថាកែខ្លួនមិនសុបីតែកែចេញនោះបងលុយអស់ប្រមាណក៏ខ្ញុំដឹងដែរប៉ុន្តែខ្ញុំមិនគិតថាអ្នកឯងចេញវិញអស់លុយប្រមាណទេសំខាន់ខ្ញុំថាចេញវិញកែខ្លួនអត់លោកមាត់ទេក៏ប្រាប់បងអូនកែខ្លួនក៏ប៉ុន្តែក្នុងករណីនេះដែលខ្ញុំលោកមាត់ចូលដែលខ្ញុំផ្សព្វផ្សាយព័ត៌មាននេះដោយសារតែមានការសំណពពីម្ចាស់រថយន្តដោយសារតែគាត់អាងតែខ្លួនគាត់គឺរងភាពអយុត្តិធម៌ខ្លាំងបំផុតទី1គាត់រងគ្រោះដោយសារអីដោយសារតែតកង់រថយន្តរបស់គាត់នេះណាគាត់លួចប្រើប្រាស់សារធាតុញៀននេះក្បត់គាត់មួយណាបើកឡានរបស់គាត់ឥឡូវនេះគាត់ចាប់ដំឡងរបស់គាត់យកទៅមិនដោះស្រាយទុកចោលគាត់ខ្លាចជាអ្នករងគ្រោះជាលើកទី2គួរណាស់បើសិនជាបើតាមខ្ញុំគិតគាត់គិតការគិតបើឃើញរបស់ខ្ញុំទេណាហើយជាមតិរបស់ខ្ញុំឬក៏មតិប្រជាពលរដ្ឋមួយចំនួនដែលគាត់ប្រង្ហើបប្រាជ្ញាខ្ញុំចឹងប្រសិនបើតកង់រថយន្តខុសខ្ញុំមិនដឹងថាតើច្បាប់ប្រើប្រាស់គ្រឿងញៀនជាប់គុកប្រហែលឆ្នាំបងជាថាបការប្រហែល100លានប្រហែល10000ដុល្លារប្រហែលប្រឡាខ្ញុំមិនដឹងទេណាក៏ប៉ុន្តែខ្ញុំចង់និយាយពីករណីដែលម្ចាស់រថយន្ត
គូណាស់ទៅហៅគាត់ដើម្បីមកធ្វើកិច្ចសន្យាណាឲ្យតាមដានឬក៏កុំជ្រើសរើសរកបុគ្គលិកណាដែលមិនប្រកដៃទី1គឺស្រវឹងបើកបោទី2ប្រើប្រាស់គ្រឿងញៀនណាកុំជ្រើសរើសបុគ្គលិកនឹងធ្វើកិច្ចសន្យានឹងឲ្យតម្លងឬក៏សកសិផលនឹងសម្រួលរបស់គាត់នឹងចាញ់ទៅវិញនេះគឺជាវិធីដ៏ល្អបំផុតក្នុងនីតិវិធីដើម្បីដោះស្រាយកំឲ្យវាមានបញ្ហាទៅដល់ប្រជាពលរដ្ឋដែលកំពុងតែរងគ្រោះហើយរងគ្រោះបន្ថែមទៀតដោយសារអីដោយសារតែការអនុវត្តច្បាប់របស់មន្ត្រីដែលកំពុងតែអនុវត្តច្បាប់ហ្នឹងប្រជាពលរដ្ឋគោរពនឹងឲ្យតម្លៃជាពិសេសគឺការអនុវត្តច្បាប់ប្រជាពលរដ្ឋណាក៏គោរពច្បាប់ប្រជាពលរដ្ឋណាក៏ខ្លាចច្បាប់ដែរក៏ប៉ុន្តែប្រជាពលរដ្ឋមួយចំនួនសម្លឹងឃើញថាការអនុវត្តច្បាប់ឥឡូវនេះមួយចំនួននេះដើរទៅលើដោយតែគេឲ្យអាញាទៅហើយគេឲ្យតែត្រឹមកឬខកកងោទេប៉ុន្តែគាត់អនុវត្តលើពីនតិវិធីនេះតាមការលើកឡើងណារបស់ប្រជាពលរដ្ឋទេខ្ញុំមិនមែនថាតើការអនុវត្តលើច្បាប់ឬក៏ខ្វះច្បាប់ឬក៏មិនយើងមិនដឹងទេដោយសារតែខ្ញុំមិនមែនជាអ្នកវិភាគនៃការអនុវត្តច្បាប់របស់មន្ត្រីនោះទេជួយនិយាយដាច់ម្នាក់ឯងហ្នឹងឧទាហរណ៍ប្រសិនបើខ្ញុំចង់និយាយមួយថាឧទាហរណ៍ករណីបុគ្គលិករោងចក្រពុះនោះប្រើប្រាស់គ្រឿងញៀនតើយើងទៅបិទរោងចក្រហ្នឹងទេតើមានសិទ្ធិទៅបិទរោងចក្រហ្នឹងគេអត់ហើយករណីនេះផងដែរតើកង់ឡានគាត់ប្រើប្រាស់គ្រឿងញៀនគេមិនមែនប្រាប់តកែដល់បងខ្ញុំដាក់មកប៉ុយបងអើយមកល្ងាចឡើងសុំមកប៉ុយប៉ុយបើកឡានគេមិនប្រាប់អញ្ចឹងទេមិនមិនលឺទេលឺហើយណាខ្ញុំនិយាយដាច់ក្រុមការងារហ្នឹងលឺសម្លេងលឺអត់ណាលឺចាំខ្ញុំនិយាយពេលដែលអនុវត្តច្បាប់ជាវាដូចតែធ្វើបាបកសិករអញ្ចឹងខ្ញុំនិយាយមិនថាបាបធ្វើបាបកសិករឧទាហរណ៍ណាតម្លងរបស់គាត់នៅលើឡាននេះចាប់តែកង់ឡានដាក់គុកជារឿងមួយដែលតែកង់ឡានប្រព្រឹត្តខុសច្បាប់ហើយប្រើប្រាស់គ្រឿងញៀនហើយច្បាប់គោគាត់គឺគោគាត់ជាអ្នករងគ្រោះដែរគាត់មិនមែនទោះបាត់ល្មើសព្រមមិនទាន់ដាក់ទោសត្រូវតែវាយខ្នោះដាក់ទោសឬក៏ឧក្រិដ្ឋជនគាត់គឺជាអ្នករងគ្រោះដោយសារតែចាញ់បោកបញ្ឆោតណាស់ធ្លាក់ខ្លួនផុងទៅការប្រើប្រាស់សេពគ្រឿងញៀនហ្នឹងគាត់ជាអ្នករងគ្រោះរងគ្រោះចាប់គាត់តែមួយហើយណាចុះចាប់ឡានខ្ញុំគ្រាន់តែចង់សួរថាពេលដែលចាប់ឡាននេះតើប្រជាកសិករប្រមាណអ្នកដែលកំពុងតែដកដំឡូងហើយខែនេះខែភ្លៀងផងតើប្រជាពលរដ្ឋប្រមាណអ្នកដែលកំពុងតែដកដំឡូងចាំឡាននេះទៅទិញតើអ្នកណាដែលខាត់បងខាត់ទាំងផលប្រយោជន៍ប្រជាពលរដ្ឋខាត់ទាំងកិត្តិយសនិងសេចក្តីថ្លៃថ្នូរនៃការអនុវត្តច្បាប់ទៅទៀតពេលដែលពលរដ្ឋផ្សព្វផ្សាយទៅតើអ្នកណាដែលទទួលរងគ្រោះដែលការអនុវត្តច្បាប់គេគិតថាអ្នកឯងមន្ត្រីថ្នាក់ក្រោមកំពុងអនុវត្តទេគេបន្ទោសទៅថ្នាក់ដឹកនាំអីមួយនោះណាជាពិសេសពេលដែលវីដេអូឃ្លីបនេះណាស់ទៅដល់នៅក្រៅប្រទេសដែលគាត់មិនដឹងសាច់រឿងទាំងអស់នោះគាត់វាយ
ប្រហាទៅដល់ថ្នាក់ដឹកនាំសួរថាតើអ្នកណាដែលរងគ្រោះពិតប្រាកដសរុបវិញគឺអ្នករងគ្រោះពិតប្រាកដគឺថ្នាក់នំខ្ញុំសុំបងអនុវត្តចុះឲ្យត្រូវតាមនីតិវិធីច្បាប់ជាពិសេសប្រសិនបើដំឡូងនោះណាគ្រោះថ្នាក់ចរាចរណ៍ក៏គេមិនទុកដំឡូងដល់ថ្នាក់ស្អុយលើឡានទាំងដែរដរាបណាដំឡូងនោះបង្កប់ឈើណាបង្កប់អ្វីមួយដែលច្បាប់ហាមឃាត់នៅក្នុងរយន្តនោះអានេះគេស្គាត់ដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការដកស្រាយតាមនីតិច្បាប់ហើយចុះក្រត់ដឹកដំឡូងកសិផលរបស់ខ្មែររបស់នេះដំឡូងសោះតាហើយហេតុអីបានធ្វើដល់ថ្នាក់នេះពេលមិនអនុវត្តគឺមិនហ៊ានអនុវត្តមិនអនុវត្តទេពេលដែលអនុវត្តហើយគឺអនុវត្តជ្រុលពេលអនុវត្តជ្រុលអ្នកដែលរងគ្រោះតើអ្នកណាហើយខ្ញុំមិននិយាយថាអនុវត្តនេះគឺអនុវត្តដើម្បីទៀមទាផលប្រយោជន៍បុគ្គលដែលខំធ្វើការនេះឬក៏ធ្វើនេះដើម្បីផលប្រយោជន៍ខ្លួនឯងខ្ញុំអត់និយាយណាកុំឲ្យថាចាប់នេះដោយសារតែមិនឲ្យលុយបានគេមិនលេងដូចខ្ញុំនិយាយស្បត់ហើយយកភ្លើងអត់មានថតបានទេណាមានមន្ត្រីម្នាក់តែមិនដឹងខាងណាទេណាគេថាមកម្ចាស់ដំឡូងអត់មានសមត្ថភាពដាក់ឲ្យលុយណាមកវិញចាប់ដំឡូងនោះក៏អត់មានសមត្ថភាពបង់លុយបានគេទុកដំឡូងចោលឥឡូវសួរនេះសួរថាតើអនុវត្តច្បាប់ដើម្បីបានលុយឬក៏អនុវត្តច្បាប់ដើម្បីឲ្យប្រជាប្រកបច្បាប់អស់លោកកំពុងតែបំពេញបេសកកម្មអនុវត្តច្បាប់តាមដងផ្លូវនេះឲ្យប្រជាពលរដ្ឋគ្រប់ច្បាប់ឬក៏អនុវត្តដើម្បីបានផលប្រយោជន៍និយាយរួមគឺលុយដាក់ចុះអាប៉ៅរបស់ខ្លួនចង់សួរអញ្ចឹងណាហើយសំណួរនេះប្រជាពលរដ្ឋកំពុងតែសួរមកខ្ញុំជាច្រើនពេលខ្លះមន្ត្រីអនុវត្តតាមដងផ្លូវទទួលស្គាល់គាត់អនុវត្តច្បាប់ប៉ុន្តែតាមដងផ្លូវហុចទៅលុយហុចទៅលុយហុចទៅលុយខ្ញុំឃើញជាក់ស្ដែងក៏ហើយតាមដងផ្លូវនេះហើយសួរគាត់គឺអនុវត្តច្បាប់ប៉ុន្តែយកទៅលុយហើយដល់ពេលគេមិនអស់លុយចាប់ដាំចាប់ឡានគេទុកខត់មកគេឆែករកបាត់ល្មើសធម្មតាគ្មានឡានណាឡាននីមួយៗណារ៉ូស៊ីឲ្យវាគ្រប់10តើវាត្រូវច្បាប់ 100% វាស្ទើរតែគ្មានផងចង់និយាយស្ទើរតែគ្មានចុះវាមានតិចតួចអាមានក៏យកលុយអាអត់ក៏យកលុយដែរនេះបើខ្ញុំទទួលបានពីព័ត៌មានដែលបងប្អូនប្រជាពលរដ្ឋដែលកំពុងទៅរកស៊ីតាមដងផ្លូវអញ្ចឹងសួរវិញថាតើការអនុវត្តច្បាប់នេះដើម្បីលុយឬក៏ដើម្បីឲ្យប្រជាពលរដ្ឋគ្រប់ច្បាប់បើឲ្យប្រជាពលរដ្ឋគ្រប់ច្បាប់វាអត់ប្រាកដទេក៏ប៉ុន្តែដើម្បីលុយវាពិបាកណាស់ព្រោះទម្លាប់អស់លោកមួយចំនួនតែចាប់ទៅហើយបើមិនបានលុយគឺមិនលែងគឺតើចាប់ហើយបើមិនឲ្យលុយគឺអត់មានដំណោះស្រាយណាពេលដែលចាប់ហើយជន់រគ្រោះឬក៏ភាគីដែលពាក់ព័ន្ធតាមលំលុះគេហៅថាលុះគេហៅថាបើយើងបន់រៈអ្នកតាអង្គុយបន់ណាបើអង្គុយបន់អរិយអ្នកតាគេអង្គុយបន់មកកន្លែងប៉ុន្តែបើសិនជាបន់មន្ត្រីខលខូចដើរលំដូចណាត់ជប់ដើរលំចូលដូចវាមិនដឹងដូចស្អីទេដើរអញ្ចឹងជក់ក្រាបអូជួយបងជួយមួយអូចុះណាអញ្ចឹងកន្លែងដែរនោះគឺចូលស្រួលទេ
ក៏បន្តែចេញតែចូលទៅហើយឲ្យតែមានកំហុសបន្តិចបន្តួចណាតេណាត់10ដង20ដង30ដងលន្ទូលួមអស់ទាំងចឹងមុខតាមុខមើលយើងផងក្រៅពីលុយអូលុយអើយលុយខ្ញុំខ្លាចអ្នកហើយអ្នកអាចធ្វើឲ្យខ្ញុំបានខ្ញុំអាចអ្នកអាចធ្វើឲ្យខ្ញុំជាប់គុកបានហ៎តើអត់លុយគុកហើយកុំចឹងពេលដែលអនុវត្តយកលុយចឹងធ្វើគឺជាឲ្យទម្លាប់សង្គមណាព្រោះអីរកស៊ីខុសច្បាប់ពេលចាប់ក៏អស់លុយរកស៊ីខុសច្បាប់គេមិនចាប់ទេព្រោះបងលុយអានឹងចឹងមែនទេទៅចឹងទៅណារកស៊ីស្របច្បាប់គេចាប់ក៏អស់លុយរកស៊ីខុសច្បាប់គេមិនចាប់ព្រោះបងលុយហើយប៉ុន្តែគេអត់ចាប់ទេដោយសារគេបងលុយហើយណាកុំនិយាយអញ្ចឹងអញ្ចឹងធ្វើឲ្យវប្បធម៌នេះគឺគេហៅវប្បធម៌ដដែលគេហៅថាវប្បធម៌ទម្លាប់អាក្រក់សង្គមណានាំគ្នាប្រព្រឹត្តរកស៊ីខុសច្បាប់ដោយសារអីសោកចិត្តបងលុយតិចតិចឈឺក្បាលណាអាក្រក់ស៊ីស្របបាប់ក៏គេបងលុយរកកុសបាក់ដែរបើកភ្លើងសិនដាច់ទេណាឥឡូវជាចុងក្រោយខ្ញុំគ្រាន់តែចង់សំណូមពរទៅដល់រដ្ឋមន្ត្រីក្រសួងយុតិធធម៌ឲ្យជួយស្រាវជ្រាវផងហើយឥឡូវនេះបើតាមឮតំណែងពលប្រជារដ្ឋគាត់ចង់សំណូមពរឲ្យសំណូមពរតែអាឡានដុល្លារខូចហើយហើយបើឲ្យបងលុយទៀតក៏គ្មានលុយដែរហើយអាគុំក៏ជាប់គុកទៅតាមច្បាប់ទៅប្រណីប្រណីទៅណាសុំដុល្លារចាញ់មកសុំតែប៉ុណ្្នឹងបានអត់បើបានក៏បានបើមិនបានទៅតែអាកោប្រជារដ្ឋទៀតបើដំឡូងម្លានខូចអស់ហើយនេះបាទដំឡូងមិនតន់ខូចអាបាយទឹកទៅទួចត្រឹម100 200 400 500ក៏មនុស្សចេតនាតាមដំណាលទៅឥឡូវដំឡូងខូចហើយតើចង់បានលុយវិជារដ្ឋប្រមាណទៀតហើយសួរថាតើគាត់បាត់ល្មើសអីគេណាតើគាត់ប្រព្រឹត្តបាត់ល្មើសអីគេម្ចាស់ឡាននេះប្រព្រឹត្តរបស់ឲ្យបាត់ល្មើសគេបានដល់ឋានៈទឹកដំឡូងរបស់គាត់ឡើងខូចស្អុយលឺអាចឆ្កាយឲ្យបន្តដោះលែងទៅទៀតហូរទឹកជ្រោចជ្រោចហើយខ្ញុំបណ្ឌិតទឹកនោមមើលទៀតទំនុំទំនុំត្រឡោណាបណិតមើលទៀតអត់មានសារជាតិញៀនទេទំនុំឡានចុះឡានវាហោហើយហោតក់តក់ទំនុំខ្ញុំចាប់បណិតទៀតខ្ញុំចាប់ឡានបណិតទំនុំទៀតវាអត់មានសារជាតិញៀនទេអញ្ចឹងវាឡានវាអត់ខុសទេបើថាឡានជក់គ្រឿងញៀនយើងអានឹងតកង់វាជក់ហើយវាបណិតវាជាប់គុកហើយប៉ុន្តែឡានដាក់គុកធ្វើអីព្រោះឡានវាអត់ជក់គ្រឿងញៀនទេខ្ញុំបណិតទំនុំវាអត់មានសារជាតិញៀនទេបាទខ្ញុំនិយាយអញ្ចឹងព្រោះអីខ្ញុំមើលទៅលុត2ត្រេអញ្ចឹង2ត្រេវាអត់មានលុតនេះទេគេបណិតទំនុំតែមនុស្សទេប៉ុន្តែហុំបណិតទំនុំឡានទៀតព្រោះហេតុអ្វីបានជាចាប់ដលងមកគាត់មិនដោះស្រាយឲ្យគាត់អានេះវាគិតថាដោះចាប់ភ្លាមដោះស្រាយភ្លាមកុំឲ្យទៅខូចទៅខូចចឹងតើអ្នកណាទទួលខុសត្រូវឥឡូវនេះប៉ណ្ដឹងអត្តកាឬក៏ប៉ណ្ដឹងស្រងការអើប៉ណ្ដឹងរាជអាជ្ញាតើអត្តកាមានលុយសងឡានដលងទេតើព្រះរាជអាជ្ញាខេត្តត្បូងឃ្មុំមានលុយសងឡានដលងនឹងទេมันបាច់មានទេឲ្យទៅដោះចេញទៅបានសុំបានហើយហើយធ្វើការងារទៅថ្ងៃក្រោយកុំឥឡូវសួរតានេះចាប់ឡានដឹកឈើរើផ្ទះនេះប្រជាពលរដ្ឋមិនខុសតើប្រជាពលរដ្ឋខាត់បងអីណានឹងប្រតិញ្ញាខាត់របស់ខ្ញុំដែលខ្ញុំឡាយនេះស្រ័យជឿចលាចលាក់អត់ខុសទេ
ខោបន្តិចបន្តួចបន្តែអស់លោកចូលចិត្តអាបន្តិចបន្តួចបំប៉ោងកធំដើម្បីបានលុយច្រើនមែនអីធ្វើចឹងបានងប់ជីវិតរត់ឡើយណាកុំខោបន្តិចតិចបំប៉ោងដើម្បីចង់បានផលប្រយោជន៍អញ្ចឹងវាថាអនុវត្តកុំឲ្យថាអនុវត្តចង់បានតលុយអញ្ចឹងបាច់ឲ្យអនុវត្តទេដូចខ្ញុំលើកឡើងពីខាងដើមជាងថារោគស៊ីស្របច្បាប់គេចាប់អស់លុយរោគស៊ីត្រូវច្បាប់អស់ខុសច្បាប់គេមិនចាប់ដោយសារតែបងលុយហើយណាកុំអញ្ចឹងបានហើយសំបងមកមកបានណាខ្ញុំវាមិនហត់ពេកទេការងារមួយនេះប៉ុន្តែខ្ញុំដូចជារុយក្បាលខ្យូអញ្ចឹងរុយក្បាលខ្យូរុយវាអាចស្រូបក្លិនបាន7គីឡូរុយណាក៏ប៉ុន្តែខ្ញុំនេះរុយដែរប៉ុន្តែអត់មានអង្តែនទេអង្តែនច្រើនខ្ញុំអាចស្រូបក្លិនបានទូទាំង25រាជធានីខេត្តក្រុងអញ្ចឹងកន្លែងណាដែលមានអំពើអាក្រក់ស្មោកគ្រុកបើជញ្ជក់ឈាមជីវរដ្ឋគេថាធ្វើស្រែក្នុងលើក្នុងរាជណាស់គម្រាមកំហែងជីវរដ្ឋក្រន្តរឿងកបិចកពុកលឹះអង្គរកាឡាកំពង់ធ្វើឲ្យនេះសម្បើមណាស់អញ្ចឹងយកលុយជីវរដ្ឋដល់ឋានយូរយូរជីវរដ្ឋវាហួសហេតុណាជីវរដ្ឋលើកឡើងមួយចំនួនសំទោសណាមួយចំនួនវាលើកឡើងចេះក្រន្តខំតិញនិយាយឡើងសិតប្រពន្ធពន់ឲ្យលុយម៉ែវាទុកនៅអញមែនក្រណខំទិញទួយអត់មានកៅយកយល់បបឡំ1000 2000មកបើចង់បានលុយកុំលក់ដីម៉ែវាទៅបញ្ជីប្រនិយាយចឹងណាមិនខ្ញុំទេណាបើចង់លុយមិនចង់បានលុយនឹងអានខុនទិញទួយសរុប1000អត់ឡានតំណែងបើយើងលក់វាបន្តិចទួយទេឧទាហរណ៍ចឹងដល់ពេលអនុវត្តច្បាប់ខំទិញទួយសរុប1000បើយើងរើវាហោហូហែពេកថាលុយម៉ែវាទុកនឹងដីបើចង់បានលុយរាប់ពាន់កុំលក់គេម៉ែវាទៅចាំចាប់ជីវរដ្ឋយកលុយទៅសត្វហរហើយខ្ញុំប្រាប់តែផ្សាយកន្លែងងាប់នេះទឹកមានហើយខ្ញុំដើរឥឡូវខ្ញុំឆ្លាតដែរឥឡូវដើរនេះឯងព្រោះខ្ញុំដើរជាមួយគេខ្លាចបាញ់ប្រីគេងាប់ឬក៏ឯថាណាម៉ៃពាន់គេឥឡូវដើរនេះឯងបើកឡើងខ្លួនឯងខ្លួនឯងអត់ខ្លាចងាប់ទេព្រោះគេថាជីវិតនេះវាងាប់ដដែលឡើងខ្ញុំខំគិតងាប់ប៉ុណ្ណាទៅងាប់ដែរបើយើងនិយាយមួយគេហៅថាងាប់ទំនេរដសាងាប់ទំនេរដសាងាប់ខ្ញុំធ្លាប់ស្ដាប់រឿងនិទានមួយខ្ញុំនិយាយរឿងនិទានតែពេលនិយាយចូលឡើងថាឯងចូលចិត្តរឿងនិយាយរឿងប្រឡំលោកមិនអាចទេសំខាន់ចូលចិត្តបើរឿងជប៉ុននេះអញ្ចឹងសាច់គ្រឿងកាឡាបបអូយើងចូលចិត្តតាមដានណាតែរឿងកាឡារឿងនេះខ្ញុំធ្វើអញ្ចឹងឲ្យតាមដានដើម្បីដឹងសាច់រឿងណាតាមដានទៅវាអត់ខាតថ្មទូរស័ព្ទទេហើយយើងនឹងដឹងរឿងណាបើតើរឿងជប៉ុនមើលទៅអាចប់អត់បាត់ទេអព្រិចទេមើលទៅតែចប់មកគូទៅមកគូចូលចិត្តណាស់រឿងជប៉ុនមិនតែព័ត៌មានផ្សាយទៅហើយនឹងអត់គិតមើលទេតែបើរឿងជប៉ុនបើកមើលអាស្អីក៏ចេះដែរដល់ពេលចាញ់បោកគេប្រាប់ហឹងឲ្យចូលអាហោនផ្សាយតែឥឡូវចាញ់បោកអ៊ីនធឺណិតបោកអីផ្សាយតាមបោកអនឡាញខ្ញុំនិយាយផ្សាយរហូតអត់ស្រាប់អត់មើលដល់ពេលចាញ់បោករហូតជួយផ្សាយជួយប្រកាយប្រកាយយកបើអញជួយសែផងហ្នឹងទៅចាញ់បោកគេហូនជួយឥឡូវនេះប្រព័ន្ធលៃក្បាលចោលក៏ហូនប្រព័ន្ធរត់ចោលក៏ហូនប្រព័ន្ធយកប្តីថ្មីមានសហាយក៏ហូនកូនរត់ចេញប្រទេសក៏ហូនកូនរត់តាមប្រុសក៏ហូនណាកូននិយាយស្ដាប់ក៏ហូនតែបានលុយទៅចាក់ដៅហូនក៏ណាយល់មកសាប់ហើយវាបាក់បែកអាខ្លះយកប្តីឲ្យចាក់គ្លឹះជាប់ប្តីប្រព័ន្ធមានសហាយណ៎ហៅហូនតម្លៃទៀតចឹងរឿងវាក្តោបវាទៅហើយអស់ហើយ
យើងសួរតែហូតសុបាយទេរាល់ថ្ងៃសុបាយចិត្តទេមិនសុបាយចិត្តទេបើរឿងនឹងហ្នឹងឯងរឿងយើងដាក់ទទួលរឿងហ្នឹងវាឈឺក្បាលដែរតែរឿងខ្លះយើងបោះចោលតែអាខ្លះគ្រាន់តែរឿងកបិចកពុកលើងកោកន្លះកំប៉ុងហើយយើងសាយដែរអាខ្លះដើមដីគ្នាអញ្ចឹងទៅបងប្អូនឯងអញ្ចឹងទៅហើយយកតម្លៃខ្ជិលឡាយឲ្យតោះឆ្លោះគ្នាកាប់លក់ឲ្យងាប់មួយពីរដឹងហើយតែពេលទៅកាប់ងាប់អស់យើងមិនបានមិននេះដែរបងប្អូនឯងឆ្លោះដើមដីកាប់ងាប់ពីរបីណាស់ទៅសល់យូរយើងហើយហើយយើងដេកណាតែកាប់គេងាប់ដេកគុកនឹងសល់ដីទៅកោតលក់ឲ្យទៅកាប់គ្នាងាប់ប្រៅទៅងាប់អស់ទៅហើយមិនកាប់គ្នាមិនងាប់មិនខាងងាប់មិនខាងជាប់គុកហើយចឹងសល់ដីយើងហើយអត់ឲ្យឡើយសុំបាត់ប៉ុណ្្នឹងដោយសារតែយើងប្រញាប់កម្លាំងយូរពេកតប៉ែពេកថាវាអាចតប៉ែជួយយាយស្អែកជួបគ្នាទៀតនៅទឹកដីស្រុកក្រូចឆ្មាតាមការសន្យាឲ្យខ្ញុំមិនទាន់តាទេខ្ញុំនឹងតាមដានព័ត៌មាននេះហើយល្ងាចហ្នឹងឬក៏យប់ហ្នឹងមានចេញសក្តិបំភ្លឺហើយហើយបំភ្លឺតាំងត្រូវទៀតហើយអត់ខុសទេបំភ្លឺបើគាត់អត់ខុសទេបើជាប្រវត្តិចាំតែខុសទេហើយខុសមិនបើជាប្រវត្តិអត់ចេះច្បាស់ប៉ុណ្ណឹងបើគាត់អ្នកអរវត្តច្បាស់ផងធ្វើមិនក៏ទៅខុសដែរណាអញ្ចឹងចាំអ្នកអរវត្តច្បាស់មានស្រី4 5គេអត់ខុសទេប៉ុន្តែបើជាប្រវត្តិធម្មតាមាន9 1 9 2ខុសក៏និយាយអញ្ចឹងសំទោសណាអត់និយាយអញ្ចឹងទេខ្ញុំអ្នកកសែតក៏មានស្រីដែរចង់ប្រាប់តតគ្នាលេងបោលហើយអើយជីវិតជីវិតម្ដងរឹងម្ដងទត់ដូចបងកដោអញ្ចឹងម្ដងក្រម្ដងមានណែនដងលើអាចណែតណែតណៅខចានហើយឡើយយើងបាត់ការឡាយតែប៉ុណ្ណេះកុំឲ្យឡាយយូរពេកដោយសារតែយើងមកជាយាមនៃការឡាយវានៅតែតប៉ែពេកដល់ពេកតប៉ែគេថាជ្រិញដល់ពេកជ្រិញយឡាយយឡាយគេហៅតប៉ែអរគុណបាយបាយជួបគ្នានៅថ្ងៃស្អែកនៅទឹកដីខេត្តត្បូងឃ្មុំម្ដងទៀតនៅស្រុកក្រូចឆ្មារឿងករណីឡាត់ដឹកដំឡូងហើយតាមទទួលបានព័ត៌មានស្អែកនឹងប្រជាពលរដ្ឋក៏ខ្លាចខូចឡានគាត់គាត់នឹងទម្លាក់ដំឡូងនៅទីតាំងនោះហើយអញ្ចឹងសូមអភ័យទោសដល់រដ្ឋបាលស្រុកក្រូចឆ្មាផងដែរត្រង់ផុតដំឡូង2-3ថ្ងៃទៅបាត់ស្អុយហើយអញ្ចឹងស្អែកនឹងប្រជាពលរដ្ឋទៅទម្លាក់ដំឡូងនឹងហើយព្រោះខ្លាចខូចឡានគាត់វោះអាដំឡូងខូចឡានក៏ខូចលុយក៏អស់សួរថាតើណាទូខុសត្រូវបើចាប់តំណងដោះស្រាយរុញទៅព្រះរាជអាជ្ញារុញទៅអត្តកាអត្តការុញទៅព្រះរាជអាជ្ញារុញចុះរុញឡើងឡានខកខូចអស់ដំឡូងក៏ខូចឡានក៏ខូចលុយក៏អស់ខាតតែពេលវេលាទនីគាដល់មុំអញ្ចឹងសួរតាតាណាទូត្រូវអើចាប់បានហើយឈប់មើលឡើងមើលបានហើយបាត់ទៅក៏មើលបានហើយអាកចាប់ទៅមើលទៀត